ខ្ញុំអេស៊ីស្ទីលឡូវមីសុបងស្រីឯមើលដឹងមកវ៉ាន់អេនឌីយើងមកពីពួកយើងស្មោះត្រង់បងប្អូនខ្ញុំខំខំឲ្យនៅខំពីរ៉ាយអេនឌីដាយអត់ទូហ្គេធឺរួមសរុបទុកតែមួយម៉ាធឺហ្វាក់ទ័រតំណាងខ្ញុំតាក្មេងៗកត់ចាំគ្រួសារខ្ញុំក៏រស់សម្ដីសុំតាមចេញចូលមកសម្ដីឆ្លងកាមេរ៉ាប្រាំអ្នកខ្លាំងមិនដាច់ជាងមកក៏គេនៅតែខ្លាំងតែណាខ្លាចចង់សាកចង់ច្បាំងបងប្អូនខ្ញុំអាចឲ្យអ្នកខ្លាចជានារី